ស្ត្រីម្នាក់ស្រែកយំស្ទើរបែកទ្រូងនៅមុខផ្ទះក្រុមគ្រួសារខាងប្តីព្រោះតែចង់ជួបមុខកូនតូចអាយុ10ខែដែលខាងប្តីបំបែកពង្រត់ចេញពីដើមទ្រូងរាជធានីភ្នំពេញស្ត្រីក្មេងម្នាក់ទើបតែមានកូនមួយអាយុប្រហែល10ខែជាមួយនឹងប្តីការពេញច្បាប់របស់នាងតែដោយសារតែឪពុកម្តាយក្មេងមានចំនួនទាស់តែងគ្នាជាមួយឪពុកម្តាយខាងស្រីនិយាយរួមគឺដន្លងនិងដន្លងឆ្លុះគ្នាហើយភាគីដន្លងខាងប្រុសបានទៅយកកូនតូចចេញពីដើមទ្រូងខណៈស្ត្រីជាម្តាយមិននៅផ្ទះទៅធ្វើការធ្វើឲ្យស្ត្រីជាម្តាយនឹកអាណិតកូនដែលនាងខំពពោះ9ខែ10ថ្ងៃទំរំសម្រាលកូនមកឲ្យស្គាល់ពិភពលោកមួយនេះបើជាត្រូវគេដណ្ដើមយកចេញពីដើមទ្រូងធ្វើឲ្យនាងយំសោកបាក់ខ្លួនស្ទើរខ្លាចទៅជាមនុស្សឈួតរហូតដល់ទ្រាំនឹករលឹកកូនខ្លាំងពេកក៏ទៅស្រែកយំសូមជួបមុខកូនតែត្រូវក្រុមគ្រួសារខាងប្តីដែលមានឪពុកជាចៅសង្កាត់អូឫស្សី2សូមជួបកូនតែគេមិនអនុញ្ញាតឲ្យជួបបានឃើញមុខកូនរបស់នាងឡើយហើយបើតាមប្រភពពីក្រុមគ្រួសារស្ត្រីខាងលើបានឲ្យដឹងថាស្ត្រីរងគ្រោះមានឈ្មោះថាគួនកៅពិសីអាយុ25ឆ្នាំជាបុគ្គលិកក្រុមហ៊ុនទេសចរឯកជន1សពថ្ងៃស្នាក់នៅជាមួយម្ដាយផ្ទះលេខ 15B ផ្លូវបេតុងសង្កាត់គោកឃ្លៀងខណ្ឌសែនសុខចំណែកឯបុរសជាប្តីឈ្មោះច័ន្ទសុខវិរៈអាយុ30ឆ្នាំមុខរបរបុគ្គលិកសន្តាគារកាណាវើស្នាក់នៅផ្ទះលេខ 7B ផ្លូវ303សង្កាត់បឹងកក់ទី1ខណ្ឌទូកកដែលជាផ្ទះរបស់ឪពុកឈ្មោះច័ន្ទពិសិដ្ឋចៅសង្កាត់អូរិសេ2ខណ្ឌ7មករាបើតាមការឲ្យដឹងពីសាច់ញាតិខាងស្រីបញ្ជាក់ថារវាងប្តីប្រពន្ធរបស់គេមិនឆ្លោះតោះតែងគ្នាអីនោះទេទំនាស់នោះគឺប្រាំចេញពីចាស់ទុំទាំងសងខាងទៅវិញទេទើបធ្វើឲ្យប្តីប្រពន្ធគេបែកបាក់ប្រេះឆានឹងគ្នាទៅវិញបតាមប្រភពដដាលបានបន្តឲ្យដឹងទីថាប្តីប្រពន្ធពីរនាក់នេះបានរៀបការជាមួយគ្នាយូរឆ្នាំមកហើយដោយទទួលបានចំណងដៃកូនស្រីអាយុ10ខែម្នាក់ស្រស់ស្អាតខ្លាំងណាស់លោកមកដល់ថ្ងៃទី27ខែសីហាឆ្នាំ2016ក្រុមគ្រួសាររបស់គាត់ទាំងសងខាងបានបបួលគ្នាទៅហូបស៊ុបនៅហាងឡុងគីសង្កាត់បឹងកក់1ខណ្ឌទូកកក្រោយពេលហូបស៊ុបរួចស្រាប់តែភិក្ខុទាំងពីរមានទំនាស់ពាក្យសម្ដីនឹងគ្នាតែម្ដងរហូតដណ្ដើមយកកូនស្រីអាយុ10ខែដោយការប្រទាញប្រទង់ខាងប្រុសទីញដៃខាងស្រីទីញជើងធ្វើឲ្យទីរក់ស្រែកយំទ្រហឹងពេញហាងតែម្ដងនៅពេលនោះមានលោកមេធាវីម្នាក់ដែលទៅហូបស៊ុបនៅក្បែរនោះឃើញទង្វើពុំគប្បីក៏ចូលទៅជួយអន្តរាគមន៍លើកហេតុផលតាមផ្លូវច្បាប់ទើបកូនស្រីម្នាក់នេះបានទៅលំម្ដាយហើយម្ដាយក៏បីទីរក់យកទៅរស់នៅជាមួយម្ដាយបង្កើតរបស់នាងឯសង្កាត់គោកឃ្លៀងខណ្ឌសែនសុខចាប់ពីពេលនោះមកហើយបើតាមប្រភពគឺបានឲ្យដឹងទីថាលុះមកដល់វេលាម៉ោង7ព្រឹកថ្ងៃទី27ខែសីហាឆ្នាំ2019គ្រាដែលម្ដាយទីរក់ចេញទៅធ្វើការបាត់ស្រាប់តែឈ្មោះច័ន្ទសុខវិរៈនាំបពួក2ទៅ3នាក់ជិះរថយន្តមួយគ្រឿងទៅផ្ទះម្ដាយរបស់នាងគួនកៅពិសីក៏របងនឹងទ្វារផ្ទះចូលទៅដល់កញ្ឆក់ទីរក់ពីដៃម្ដាយនាងរួចនាំគ្នាជិះរថយន្តចេញទៅបាត់ហើយចាប់ពីពេលនោះរហូតមកនាងជាម្ដាយមានក្តីអល់អាល័យចំពោះកូនតូចមានតែមួយក៏តែងតែធ្វើដំណើរទៅកាន់ផ្ទះឪពុកក្មេកជាចៅសង្កាត់អូរឫស្សី2ដើម្បីទៀមទាសូមជួបមកកូនតែត្រូវឪពុកក្មេកនិងស្វាមីរារាំងមិនឲ្យជួបជាដាច់ខាតដោយសារតែនឹករលឹកកូនពេកកាលពីវេលាម៉ោង8យប់ថ្ងៃទី18ខែកញ្ញាឆ្នាំ2019នៅផ្ទះលេខ 7B ផ្លូវលេខ 303សង្កាត់បឹងកក់ទី1ខណ្ឌទូកកដែលជាផ្ទះឪពុកក្មេកនិងស្វាមីកំពុងរស់នៅសូមជួបមកកូនបន្តិចតែត្រូវឪពុកក្មេកនិងស្វាមីរារាំងមិនឲ្យជួបជាដាច់ខាតធ្វើឲ្យនាងតូចចិត្តស្អត់ទ្រូងនេះជាកូននាងបង្កើតសោះតែបើជាជួបមុខកូនមិនបាននាងក៏បានស្រែករហោយំនៅមុខផ្ទះឪពុកក្មេកតែទោះបីជានាងយំស្ទើរបែកទ្រូងយ៉ាងណាក៏ដោយក៏ប្តីនឹងឪពុកក្មេកដែលចេះសង្កាត់អ្នកចេះដឹងមិនអសូរឲ្យនាងជួបមុខកូននោះឡើយហើយជុំវិញបញ្ហានេះស្ត្រីខាងលើក៏បានសូមអំពាវនាវដល់អ្នកច្បាប់សូមមេត្តាជួយរកយុត្តិធម៌ឲ្យនាងផងខណៈដែលនាងមានកូនស្រីដំបងតែម្នាក់គត់ក៏ត្រូវបានគេបំបែកតើត្រូវនឹងច្បាប់ដែរឬទេជាមួយគ្នានេះដែរនាងក៏សូមអំពាវនាវដល់អ្នកស្នេហាយុត្តិធម៌ទាំងអស់ជួយតាមផ្លូវច្បាប់ដើម្បីទាមទារយកកូនស្រីមកវិញគ្រាដែរការលែងចាស់គ្នាមិនទាន់ឆ្លងកាត់ការសម្រេចរបស់តុលាការនៅឡើយទេហើយពាក់ព័ន្ធនឹងហេតុការណ៍ខាងលើនេះលោកច័ន្ទពិសិដ្ឋចៅសង្កាត់អូរឫស្សីទី2បានប្រាប់អ្នកកាសែតកាលពីរសៀលថ្ងៃទី19ខែកញ្ញាតាមរយៈទូរស័ព្ទថារឿងរ៉ាវទាំងអស់នេះ
មិនអាចអធិប្បាយបានទេដោយសារលោកជម្រាបដល់អ្នកយកព័ត៌មានផ្សេងៗរួចទៅហើយលោកបានជំរុញឲ្យភ្នាក់ងារសារព័ត៌មានទៅជួបកូនប្រុសផ្ទាល់ដើម្បីបញ្ចប់រឿងរ៉ាវទាំងនេះឲ្យបានច្បាស់លាស់ក៏ប៉ុន្តែចៅសង្កាត់មិនបានប្រាប់លេខទូរស័ព្ទកូនប្រុសរបស់លោកដល់ភ្នាក់ងារសារព័ត៌មាននោះទេចានេះគឺជារឿងរ៉ាវមួយរបស់ស្ត្រីម្នាក់ស្រែកយំនៅមុខផ្ទះក្រុមគ្រួសារខាងប្តីព្រោះតែចង់ជួបមុខកូនទើបតែបានអាយុ10ខែដែលខាងប្តីបំបែកពង្រត់ចេញពីទ្រុងហើយចំពោះលោកអ្នកតើយល់យ៉ាងណាដែរចំពោះរឿងរ៉ាវខាងលើនេះចា៎ចំពោះបទនេះអ្នកខ្ញុំក៏សូមបញ្ចប់ត្រឹមតែប៉ុណ្ណេះសូមបន្តជូនអត្ថបទជាបន្តទៀតផងដែរតទៅទៅនឹងនៅសូនីតាចង់រៀបការឬតារាកូនមួយអ្នកនាងនៅសូនីតានិងប្តីលោកថាវរិទ្ធមិនបានចូលរួមពិធីមង្គលការរបស់សឹមសិលកានិងលោកអេរិទ្ធីឡើយកាលពីថ្ងៃទី9ខែកញ្ញាឆ្នាំ2019ដោយតាមព័ត៌មានថាសិលកាមិនបានហៅអ្នកទាំងពីរឡើយទោះបីជាយ៉ាងណាសូនីតាដែលខ្លាចទៅជាម្ដាយរបស់គេមុនរៀបការនេះនៅតែរក្សាភាពស្ងៀមស្ងាត់បើទោះបីជាមានការលើកឡើងថានាងនឹងរៀបចំពិធីមង្គលការរបស់ខ្លួនដល់ធំមួយជាមួយប្តីលោកទិដ្ឋាវរិទ្ធដើម្បីកុំឲ្យចាញ់សូលីកានិងអេរិទ្ធីក្តីតែរហូតមកដល់នឹងពេលនេះដំណឹងនៃមង្គលការរបស់ពួកគេមិនទាន់ធ្លាយចេញនៅពេលវេលាជាក់លាក់ឡើយអ្នកនាងនៅសូនីតាបានសម្រាប់កូនប្រុសកាលពីថ្ងៃទី20ខែកញ្ញាឆ្នាំ2019ហើយពេលនេះអាជីពសិល្បៈរបស់នាងទំនងជាអាចបញ្ចប់ទៅហើយដោយស្នាដៃចុងក្រោយរបស់នាងរឿងរ៉េមៀសរបស់ផលិតកម្មថោនអ្នកនាងនៅសូនីតាដែលត្រូវគេរិះគន់ថានាងសាងស្នេហ៍អត់ខាន់ស្លានោះបានប្រតិកម្មចំពោះអ្នកមិនពេញចិត្តចំណងស្នេហារបស់នាងថានាងបានធ្វើពិធីតិចតួចទៅហើយតែមិនប្រាប់ថាជាពិធីភ្ជាប់ពាក្យឬពិធីរៀបការតាមសាសនាគ្រឹះឬសែនព្រេងនោះឡើយទោះបីជាយ៉ាងណាបើតាមព័ត៌មានថាសូនីតាបានភ្ជាប់ពាក្យជាមួយនឹងលោកថាវរិទ្ធតាំងពីថ្ងៃទី5ខែកញ្ញាឆ្នាំ2018មកម្លេះទើបពួកគេរួមរស់ជាមួយគ្នាក្រោមដំបូលផ្ទះវិឡាដ៏ស្ងប់ស្ងាត់តម្លៃជាង30ម៉ឺនដុល្លារនៅបរិយាពេញហូតបឹងស្នោស្ថិតនៅគម្រោងទី8អ្នកនាងសូនីតាដែលមានវ័យក្មេងហើយសុខចិត្តមកភ្ជាប់ស្នេហ៍ជាមួយអតីតប្តីលីម៉ារីណាដែលមានវ័យចំណាស់នេះត្រូវបានគេបង្ហាប់ថានាងអាចត្រូវបានគូស្នេហ៍ប្រគល់ដីធ្លីរាប់សិបហិកតាដែលមានតម្លៃរាប់ម៉ឺនដុល្លារនៅតំបន់កៅផុសក្រុងព្រះសីហនុក៏ប៉ុន្តែតារាកូនមួយដែលឡើងងារជាជំទាវរូបនេះប្រមានប្តឹងអ្នកកាសែតដែលចុះផ្សាយរឿងនេះទៅវិញទោះជាពេលនេះនៅសូនីតាមិនទាន់ច្បាស់លាស់រឿងថ្ងៃរៀបការក្តីតែនាងមិនមែនជាតារាតែម្នាក់ដែលមានកូនមុនរៀបការឡើយឡោមលក្ខណៈសុខស្រីពេជ្រនិងទិបសម្ផស្សជាដើមសុទ្ធតែមានកូនមុនរៀបការដោយសូនីតាដែរហើយគេចាំមើលថាតើតារាខាងលើនេះមួយណារៀបការមុនគេចា៎ចំពោះអត្ថបទនេះខ្ញុំក៏សូមបញ្ចប់ចា៎នឹងសូមបន្តជូនអត្ថបទមួយទៀតតទៅទៅនឹងដៃគូល្អប្រពន្ធឆៃប្រយុទ្ធទើបសម្រាប់កូនសុខពិសេសទៅសួតសុខទុកភ្លាមដោយដែលប្រិមិត្តប្រកាសជាបានជ្រាបរួចមកហើយនៅតារាចម្រៀងប្រចាំផលិតកម្មសន្ដេលោកឆៃវរយុទ្ធដែលភរិយារបស់តារាចម្រៀងរូបនេះទើបតែសម្រាប់បងកូនស្រីកាលពីប៉ុន្មានថ្ងៃមុនដែលមានឈ្មោះថាវិរៈយុទ្ធអភិជីតាទេវីក្នុងនោះផងដែរស្របពេលដែលគ្រួសាររបស់លោកឆៃវរយុទ្ធទើបតែទទួលបានសមាជិកថ្មីនោះគេក៏សង្កេតឃើញថាតារាចម្រៀងរួមត្រនំក៏ដូចជាដៃគូចម្រៀងរបស់លោកកញ្ញាសុខពិសីបានទៅលេងនឹងសួរសុខទុក្ខកូនស្រីរបស់លោកដល់មន្ទីរពេទ្យព្រមព្រៀងដោយរូបនាងបានបង្ហោះនៅវីដេអូប្រមាណជា2នាទីចូលក្នុងបណ្ដាញសង្គមយ៉ាងណាក្ដីផ្អែកទៅលើវីដេអូនេះកញ្ញាសុខពិសីបានបង្ហាញពីក្តីស្រឡាញ់យ៉ាងខ្លាំងបំផុតចំពោះកូនរបស់លោកមែនទែនដែលមើលទៅពិតជាកក់ក្ដៅខ្លាំងណាស់គួររំលឹកដែរថាកូនស្រីរបស់លោកឆៃវរយុទ្ធបានកើតនៅថ្ងៃទី15ខែកញ្ញាកន្លងទៅថ្មីៗនេះហើយទាំងម្ដាយទាំងកូនគឺមានសុខភាពល្អទាំងពីរនាក់តែម្ដងចាំចំពោះអត្ថបទនេះខ្ញុំក៏សូមបញ្ចប់មិនសូមបន្តជូនអត្ថបទមួយទៀតតទៅទៅនឹងស្ងាត់ស្ងាត់ពេជ្រសូលីកាបង្ហាញមកគូស្នេហ៍អមជាមួយពេជ្ររៀបរាប់ដោយមានអត្ថន័យថាតារាចម្រៀងបែបយុវវ័យញញឹមស្រស់មានទឹកមុខក្រមិចក្រមើមគួរឲ្យស្រឡាញ់កញ្ញាពេជ្រសូលីកាទើបតែចាប់ផ្ដើមប្រឡូកនៅក្នុងវិស័យសិល្បៈសាជាថ្មីនៅក្នុងផលិតកម្មរស្មីហមាសប៉ុន្តែនៅតែទទួលបាននូវការគាំទ្រយ៉ាងខ្លាំងបើទោះបីជាបានបាត់មុខពីសិល្បៈអស់មួយរយៈពេលហើយមកនោះហើយជាមួយនឹងការវិលចូលសិល្បៈសាជាថ្មីនេះផងដែរគេសង្កេតឃើញថាកញ្ញាពេជ្រសូលីកាហាក់បីជាមានរូបសម្រស់ស្រស់ស្អាតជាងមុននិងថែមទាំងមានជីវិតរស់នៅបែបហ៊ឺហានិងស៊ីវិល័យគួរឲ្យចាប់អារម្មណ៍ទៀតផងដែលបានធ្វើឲ្យតាក់ទាញចិត្តទស្សនិកជននិងអ្នកគាំទ្រកាន់តែខ្លាំងឡើងដែលឡែកបើក្រឡេកមកមើលជីវិតរស់នៅរបស់តារាស្រីដ៏ស្រស់ស្អាតរូបនេះវិញដែលកាលពីថ្មីៗនេះរូបនាងបានបង្ហាញមុខគូស្នេហ៍របស់នាងគណៈតែបានទៅវត្តធ្វើបុណ្យរួមគ្នានឹងមានការរៀបរាប់ថា
សរុបតាំងពីបន1រហូតបន5នេះពួកខ្ញុំទាំងពីរនាក់បាន8បាត់ហើយសូមឲ្យកូនចៅទាំងពីរសម្រេចគម្រោងការងារជោគជ័យមើលមុខខាងប្រុសឲ្យច្បាស់តិចជារលំថាកើកើគ្រាន់តែភ្នែកគាត់ស្រដៀងកូនខ្មែរពិតពិតគ្រាន់តែនិយាយខ្មែរមិនច្បាស់តែគុំច្រឡំជេរអីហ្នឹងស្ដាប់បានទាំងអស់មនុស្សគេមិនឲ្យមើលងាយសម្បកក្រៅទេគេមិននិយាយគុំកើតគេគេមិនតបមិនមែនគេគ្មានអីនិយាយទេតែគួរយល់ខ្លួនឯងទៅថាម៉េចចានេះគឺជាការលើកឡើងរបស់កញ្ញាសូលីកាគាត់បានរៀបរាប់យ៉ាងដូច្នេះចាហើយចំពោះអត្ថបទទាំងមួយនេះខ្ញុំក៏សូមបញ្ចប់ត្រឹមតែប៉ុណ្ណេះនិងសូមអរគុណលោកអ្នកដែលតែងតែចូលតាមដានជាមួយនឹងវីដេអូរបស់យើងខ្ញុំតាំងពីដើមរហូតដល់ចប់សូមមេត្តាជួយជា Subscribe ក៏ដូចជាចុចរូបគុំកណ្ដឹងដើម្បីទទួលបាននូវវីដេអូថ្មីៗបន្ថែមសូមអរគុណសូមជម្រាបលា